ាចថាជាមោទកភាពមួយដែរសម្រាប់អ្នកគាំទ្រ K-pop ជាជនជាតិថៃដែលមានតារារួមសញ្ជាតិរបស់ខ្លួនបានក្លាយជាតារា K-pop ល្បីៗកន្លងមករយៈពេលជាច្រើនឆ្នាំសង្កេតឃើញថាមានតារាជាច្រើនបន្ទាប់ពីរៀមច្បងនិខុនដែលមានសំណាងក្លាយជាតារាល្បីប្រចាំ K-pop ដូចនេះសូមមកស្គាល់នូវប្រវត្តិរបស់អ្នកទាំងអស់នោះដូចតទៅ1 Bam Bam ក្រុម GOT7 សមាជិកជនជាតិថៃរបស់ក្រុម GOT7 ដែលមានឈ្មោះពិតថាគុនភីមុកភូវកុលកាលថ្ងៃទី2ខែឧសភាឆ្នាំ1997នៅក្នុងទីក្រុងបាងកកប្រទេសថៃតារាប្រុសរូបនេះបានចាប់ផ្ដើមវឹកហាត់នៅក្នុងប្រទេសកូរ៉េនៅវ័យក្មេងមែនទែនហើយកាលពីកុមារភាពរូបគេបានចាប់ក្រុមរាំមួយមានឈ្មោះថា Visa Cool ជាមួយនឹង Lisa សមាជិកក្រុម Blackpink Bam Bam បានធ្វើការវឹកហាត់នៅក្នុងព្រឹត្តិការណ៍ JYP រយៈពេល3ឆ្នាំកន្លះមុនក្លាយជាសមាជិកនៅក្នុងក្រុម GOT7 និងបានបង្ហាញខ្លួនជាលើកដំបូងនៅក្នុងកម្មវិធី Win Who Is Next របស់ទូរទស្សន៍ Mnet កាលពីឆ្នាំ2013និងកម្មវិធី Real Men ជាមួយនឹងសមាជិកក្រុមដទៃទៀតក្រៅពីនេះគេក៏ធ្លាប់បានធ្វើជាពិធីករនៅក្នុងកម្មវិធី M Countdown ជាមួយនឹង Key សមាជិក Shiny ផងដែរគួរបញ្ជាក់ផងដែរថាតារាវ័យក្មេងរូបនេះគឺជាអ្នកពូកែរួមនឹងរ៉េបម្នាក់ប្រចាំក្រុម2 Lisa ក្រុម Blackpink ជាសមាជិករបស់ក្រុមជំនាញតារាស្រីដែលកំពុងមានការគាំទ្រ Blackpink ដោយនៅក្នុងក្រុមនាងមានជំនាញខាងរាំ Rap និងច្រៀងសមាជិកដែលកើតឆ្នាំ1997រូបនេះមានឈ្មោះពិត Laliza Manuban ឬ Pran Priya Manuban នាងបានចាប់ផ្ដើមរាំនិងបានចូលជាសមាជិកនៅក្នុងក្រុមរាំដែលមានឈ្មោះថា Visa Cool ជាមួយនឹង Bam Bam តារាស្រីវ័យក្មេងម្នាក់នេះគឺជាមនុស្សម្នាក់គត់ដែលត្រូវបានទទួលចូលនៅក្នុងផលិតកម្ម YG នៅពេលដែលគេជ្រើសរើសតារានៅក្នុងប្រទេសថៃកាលពីឆ្នាំ2010ហើយនាងបានចូលនៅក្នុងផលិតកម្ម YG នៅខែមេសាឆ្នាំ2011និងបានក្លាយជាតារាថៃដំបូងបង្អស់ដែលមានវាសនាបានចូលនៅក្នុងផលិតកម្មនេះ3 Nikon ក្រុម 2PM លោកមានឈ្មោះពិត Nikon Bakhovico កាលនៅឆ្នាំ1988គឺជាកូនកាត់ថៃអាមេរិកដែលមានឪពុកម្ដាយជាជនជាតិថៃចិនតារាប្រុសដែលចេញពីគ្រួសារធូធាមួយនេះបានផ្លាស់ទីលំនៅពីសហរដ្ឋអាមេរិកមករស់នៅនិងសិក្សានៅក្នុងប្រទេសថៃនៅអាយុ5ឆ្នាំជាមួយនឹងក្រុមគ្រួសារតែពេលលោកមានអាយុ12ឆ្នាំលោកបានទៅសិក្សានៅប្រទេសណូវែលសេឡង់រយៈពេល1ឆ្នាំកន្លះមុនផ្លាស់ទៅរៀនសហរដ្ឋអាមេរិកវិញដើម្បីបញ្ចប់ការសិក្សានៅវិទ្យាល័យ Los Alamos នៅក្នុងរដ្ឋ California ដែលជាកន្លែងកំណើតរបស់លោកដល់ឡាយ Nikon ត្រូវបានជ្រើសរើសឲ្យចូលនៅក្នុងព្រឹត្តិការណ៍ JYP នៅក្នុងកម្មវិធី Los Angeles Korean Music Festival បន្ទាប់ពីជាប់នៅក្នុងការជ្រើសរើសនោះហើយតារាប្រុសរូបនេះបានចុះកងត្រាជាមួយនឹងព្រឹត្តិការណ៍រយៈពេល10ឆ្នាំប៉ុន្តែក្រោយមកបានធ្វើកងត្រាម្ដងទៀតត្រឹមតែរយៈពេល8ឆ្នាំប៉ុណ្ណោះលោកត្រូវបានបញ្ជូនមកប្រទេសកូរ៉េវិញនៅក្នុងនាមជាអ្នកវឹកហាត់កាលពីឆ្នាំ2006ក្រៅពីជាអ្នកចម្រៀងនិងរាំតារាប្រុសកូនកាត់ម្នាក់នេះក៏ជាអ្នកនិពន្ធបទចម្រៀងតួសម្ដែងនិងតារាបង្ហាញម៉ូដម្នាក់ផងដែរ4 Ten ក្រុម NCT Ten គឺជាសមាជិកដែលពូកែរួមនឹងរ៉េបនៅក្នុងក្រុមចម្រៀង NCT របស់ផលិតកម្ម SM ដែលត្រូវបានបង្កើតឡើងនៅឆ្នាំ2016តារាវ័យក្មេងដែលមានដើមកំណើតជាជនជាតិថៃម្នាក់នេះមានឈ្មោះពិត Chitha Phon Lee Chaya Phongkol កើតនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ1996នៅក្នុងទីក្រុងបាងកកប្រទេសថៃ Ten ត្រូវបានណែនាំឲ្យក្លាយជាសមាជិករបស់ SM Rookie កាលពីខែធ្នូឆ្នាំ2013យ៉ាងណាមិញតារា K-pop ជនជាតិថៃម្នាក់នេះក៏បានចូលរួមនៅក្នុងកម្មវិធីជាច្រើនផងដែរជាក់ស្ដែងនៅក្នុងខែមិថុនាឆ្នាំ2016លោកត្រូវបានចូលរួមនៅក្នុងកម្មវិធីក្បាច់រាំ Hit the Stage របស់ទូរទស្សន៍ Mnet 5 Minty អតីតក្រុម Tainichi ឈ្មោះពិតជាភាសាថៃរបស់នាងគឺគុនសិផាផនផាវីវរកុលកែឈ្មោះរបស់នាងចាប់ផ្ដើមហក់ឡើងនៅឆ្នាំ2012ពេលចូលជាសមាជិកក្រុម Tainichiក្រៅពីក្រុមនេះបានបំបាយនៅឆ្នាំ2014នាងក៏បានចេញអាល់ប៊ុមតូដំបងក្រុមហ៊ុនថ្មីនៅឆ្នាំ2017 6សនក្រុម CLC ស
សនមានឈ្មោះពេញឆនាសនសាចកុលកើតនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ1996ជាកូនថៃដែលបានផ្ញើជីវិតរស់នៅប្រទេសកូរ៉េតាំងពីឆ្នាំ2012ពេលឈ្នះកម្មវិធី K-pop Star Hunt រដូវកាលទី1ក្រោយមកនៅក្នុងឆ្នាំ2015ទើបនាងបានក្លាយជាសមាជិកម្នាក់របស់ក្រុម CLC នាងគឺជាមិត្តជិតស្និទ្ធរបស់ Bam Bam និង Lisa ហើយក្រៅពីមានរូបសម្រស់ស្រស់ស្អាតសម្លេងពីរោះនាងក៏មានសមត្ថភាពក្នុងការទាក់ទាញចំណាប់អារម្មណ៍ពីសំណាក់អ្នកគាំទ្រជាច្រើននៅជុំវិញពិភពលោកផងដែរ។